បានអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណដែរខ្ញុំមានអត្ថបទព្រមានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមិនលាក់ឡើយធ្លាយរូបស្និទ្ធរួមប្រសង្ហាផែនខេកឆ្លើយផ្លែតសង្សាខ្ញុំបាទមុននៅបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញតារាកំ plaign និងសម្ដែងសំញាញមៀតកញ្ញាផែនខេកមួយរយៈចុងក្រោយនេះហាក់ទទួលបានការគាំទ្រពីសំណាក់ពុកម៉ែបងប្អូនខ្លាំងមែនទែនដោយឡែកបាទការពីយប់មីនេះឃើញមាននៅលើបាទផេក Facebook ផ្លូវការរបស់ផែនខេកដែលទៅតែការសម្ភោះខ្លាជាបាទស្រីពេញលក្ខណៈបាទនោះបង្ហោះសារនិងរូបភាពមួយចំនួនធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងមែនទែនអមជាមួយនឹងបុរសម្នាក់បាទជាមួយគ្នានេះផងដែរតារាបាទសម្ដែងមេធំដែលមានប្រជាប្រិយភាពផែនខេកបានបង្ហោះឲ្យដឹងបែបនេះថាបើអូនខុសបើអូនឌឺអូនងក់ងបាទបើអូនរឹងអូនតមាត់អូនរករឿងអូនកែកបងខឹងអូនចោះតែកុំទុកអូនចោលមកលួងអូនវិញផងអរគុណដែលនៅក្បែរគ្រប់ពេលណាលោកប្តីកុំចង់ចាញ់ឈ្នះប្រពន្ធអីប្រពន្ធឈ្នះទៅព្រោះវាជាចរិតស្រឡាញ់ប្រចានប្តីពេកនឹកណាស់បាទហៀឆៃលោកប្តីបាទមកក្រោយពីបានឃើញបែបសន្តោក្រោយពីបានឃើញបែបនេះរួចមកធ្វើឲ្យព្រះមិត្តកាន់តែមានការចាប់អារម្មណ៍រឹតបាទតែខ្លាំងឡើងខណៈផ្អែកទៅលើការបង្ហោះនោះបរោះបាទដែលនាងបានថតជាមួយគ្នានោះត្រូវផែនខេកប្រាប់បាទតាមខមមិនថាគឺជាសង្សារនាងបាទបើអញ្ចឹងព្រមមីនីក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា